បាទជម្រាបសួរពុកម៉ែបងប្អូនបាទការដាក់អំពូលបាទកម្ដៅពេលយប់បាទសារខែនេះគឺអាកាសធាតុត្រជាក់បងប្អូនអញ្ចឹងកណ្ដូបត្រូវការកម្ដៅបាទបានដាក់អំពូលកម្ដៅបងប្អូននេះមកយកបាទត្រូវការពន្លឺបងប្អូនលើនឹងកម្ដៅអញ្ចឹងទៅមកច្រើនកន្លែងអំពូលតែម្ដងបាទបងអាចដាក់បានណាបងបាទប្រភេទអំពូលកម្ដៅមានមកច្រើនចាប់គូមួយបងប្អូនបាទនេះយំជ្រៀតហ្នឹងវាយំរកគូបាទចាប់គូហើយត្រៀមនឹងដាក់ពងដែរបងមានត្រូវការពងពូជអាចកំងបានណាពងពូជទៅបងប្អូននេះម្លែងភ្លើងពម្លែងភ្លើងបាទនេះកម្ដៅវាមករាល់ហើយក្ដៅបងប្អូនបាទ